ពីចេញមកថ្មីទៅទៅថតទៅមកអត់កៅអូអ្នកលោកឆែមកសកលខឹងមែនតែនហើយគេអាហ្វីតបេមកឡើងល្អមែនហើយវីយូឡើងច្រើនហើយលុតអស់លីងអស់លីងអាទូរស័ព្ទនោះទិញពីជា2000ម៉ែហើយថតទូរស័ព្ទថតទៅដឹងមិនអត់គាំងអស់គាំងទាំងអស់ហើយសួរតតបានណាម៉ែម៉ែកាត់យកកាត់យកហូម៉ាមីខ្មោចាហើយឈរអញទាំងនេះឯងមកនេះខាងបាត់កាហើកាំដៃខាងខាងតតមកហើយបងសាច់ជិះទីកងបងសាក់បានតែកំទេះមកជិះទីមកមកពីរំយោចទៅខ្វាពីកូនទេអឺអានោះគ្រីមមកអានោះគ្រីមមករីបកគូឡកូនណាអាយយើងបាយបើហ្នឹងណាអញ្ចឹងហ្នឹងបាយតអត់ទៅណែហើយឈរឲ្យបាយឯងឈ្មោះហើយទៅស្គីទៅសាប់យើងនេះទីបាយឲ្យបោទីបាយឲ្យបោអញ្ចឹងខាងខាងខ្លាំងហ្មងណាអូខាងអនីសាមិនហ្វីតបេកអញបានថតណាទៅបោះឲ្យដឹងរកហ្វីតបេកណានីសាសុំហ្វីតបេកម្ដងទៀតអូននិយាយរួមទៅខាងខ្លាំងបាយសាឲ្យអត់ទីហ្វីតបេកភីវគឺល្អខ្លាំងមែនហ្វីតបេកឡើងល្អណាហើយយូរឡើងជិតមកខែខែហើយហ្វីតបេឡាអូសុំហ្វីតបេម្ដងទៀតនេះសាសុំបងអូនណាបាទអញ្ចឹងអត់ចោលចែកខឹងសុំហ្វីតបេម្ដងទៀតចាមាញ់ហ្វីតបេឯងញ៉ាំគូស៊ីបាក់គីកន្លែងណាកន្លែងណាបាត់អីអូនសុំម្ដងទៀតសុំម្ដងទៀតមកមីខ្មោរណាចាំមានសួរបងអូនឥឡូវខ្ញុំសុំវាយខ្មោសិនចាំម្ដងឯងចាំម្ដងឯងសុំរឿង500ឡាជឿសួរជឿតែអត់សុខជឿអូជឿដៃមែនសុខជឿអីក៏អត់ហើយសុខជឿទេចាំអូនជុំចាប់ជឿបងអូខាងខ្លាំងគឺអត់មិនមែនខាងតិចគឺខាងខ្លាំងខំខំខំសុំពីបែបម្ដងទៀតសុំពីបែបម្ដងទៀតសំណាក់ចាស់អើយនេះមកហើយមកហើយអូនណាពីបែបណាបើសុំនេះសាអូនមានគីមកស្បូនគីមកស្បូនអូនមានគីមកស្បូនគីនោះព្រៃវានៅតបិក្នុងភ្នែកញុំញ៉ាំត្រាយគូស៊ីបានធូរចានណាបងអត់ទេអត់ទេអេអេអេចាអត់ទេមកមកជឺដៃមីជុកចាអូនីសាអូនីសាអូនឯងប្រាប់ចាថាណៃបាត់ពីម៉ាន100ប៉ៅអឺចាហ៎មកទៀតសាប់សាប់កូនណូវីតបេកទៀតស៊ីណាព្រៀលេនឹងសេរ៉ូមេជីកម៉ាស់ល្អប្រាណណាខ្ញុំទៅតែ5-7ថ្ងៃទេមុខសោផ្លៃណាចាទេណៃមួយអេចូលណាអញទៅថតយកទូសាប់ថតវីតបេកនេះមានចុចដៃទេនេះថតហើយលឿនទៅថតវីតបេកមកបងហើយអស់មកតោះថាថតបងសងនេះសាអូនណៃបិជាប្រាប់ចាថាណៃញ៉ាំគូស៊ីបាត់ទីម៉ាន200ប៉ៅជួយបញ្ជាក់ផងអូនជួយបញ្ជាក់ផងអូនសម្លាញ់យកសេរ៉ូពីអីមកឈុន125យកមកឈុនសេរ៉ូពីអីណាតោះអាយលឿនតោះ feedback លឿនតោះគាត់ហៅថាថតអីពុកម៉ែបងប្អូនបញ្ចោតម្លៃសារ៉ៃសម្បត្តិគូស៊ីបញ្ចោតម្លៃសារ៉ៃសម្បត្តិគូស៊ីមកសម្លាញ់ណាបងណាចាប់ប្រម៉ូសិនថ្ងៃ12មិនសោះម៉ាថ្ងៃទៀតចាប់ប្រម៉ូសិនថ្ងៃ12សំណាក់ចិត្តថ្ងៃ12ចាប់ប្រម៉ូសិនបញ្ចោតម្លៃសារ៉ៃគូស៊ី
បាញ់ចោលប្រម៉ូសិនបញ្ចុះតម្លៃសារាយគូស៊ីឲ្យខែច្រើនប៉ុណ្ណាសារាយសម្បត្តិគូស៊ីមានការបញ្ចុះតម្លៃមានការខែច្រើនសំណប់ចាស់លឿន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 លឿសបូលីស្ដាយសបូបងពូកាយលេខមើលសម្រាប់ចាប់តោះប្រម៉ូសិនសារាយសម្បត្តិគូស៊ីចាប់ថ្ងៃទី12បញ្ចុះតម្លៃនឹងការខានច្រើនមកណាមានការខានច្រើនឲ្យចុះតម្លៃតោះឥឡូវសូមមើលប្រម៉ូសិនមកតោះពីណាគេបាក់មើលបិទលងនេះអូយពលឡានបកាយណាអូយពលឡានសារាយសម្បត្តិគូស៊ីបកាយចាតោះសារាយសម្បត្តិគូស៊ីតែនតែនតែនមានការតម្លើងគ្រាប់អូហូតម្លើងគ្រាប់ណាស់សំណក់ចិត្តតានីថាបងប្អូនស្រឡាញ់តានីថាបងប្អូនពេញចិត្តណាស្រ័យសម្បត្តិគូស៊ីកំប៉ុងនេះកំប៉ុងចាស់កំប៉ុងចាស់អូគីបកាយណាប៉ៅអូហូគីបកាយណាស់សំណក់ចិត្តរាំងដៅបកាយសំណក់ចិត្តនេះកំប៉ុងចាស់កំប៉ុងចាស់តោជាងមុន120គ្រាប់120គ្រាប់តម្លៃ38កំប៉ុងថ្មីកំប៉ុងថ្មី150គ្រាប់43ដុល្លារតែដើម្បីអរគុណទៅកម្មតេជនចាស់តេជនថ្មីខ្ញុំបញ្ចុះថ្លៃជូនបងប្អូនមិនមែនខ្ញុំបញ្ចុះទេបងក្រុមហ៊ុនបញ្ចុះកំប៉ុងធំមកណាបងណា2កំប៉ុងនេះ86បងណា86បងចុះ10ដុល្លារជូនអសារ76ដកដែរចាចំណោះច្រើនជាងមុនមែនម៉ែអើយចុះច្រើនចុះតម្លើងគ្រាប់ច្រើនចុះតម្លៃអញ្ចឹងបងប្អូនចំណាយលុយដដែលបានចំណោះច្រើនជាងមុនចាចំណាយអត់ចំណាយចំណាយខ្លាំងមែនបងប្អូនចំណាយលុយដដែលដដែលតែបានស្រ័យគូស៊ីចំណោះគ្រាប់ច្រើនជាងមុនមែនណាពីអត់ប្រម៉ូសិនចាំថ្ងៃ12ចាណាប់ចិត្តប្រម៉ូសិនចាប់ថ្ងៃ12ស្នាប់ចិត្តស្រ័យសម្បត្តិគូស៊ី2កំប៉ុង2កំប៉ុង86ដុល្លារ86ដុល្លារបងកូនបាញ់ចុះតម្លៃ10ដុល្លារជូននៅសល់76ថែមថែមមកស្រ័យសិជាថែមមកស្រ័យជាបានជួយជូនមកប្រអប់ប្រអប់អូយមកស្រ័យមកប្រអប់40 40ណាតែថែមជួយបងប្អូននឹងឈុត76បាញ់ចុះតម្លៃថែមបាញ់ចុះតម្លៃថែមចុះថ្ងៃទី12អស់ស្តុកសំកក់ចាបាញ់ចុះតម្លៃថែមចុះតម្លៃថែមបងចាំថ្ងៃ12សោះមួយថ្ងៃទៀតរហងថ្ងៃថ្ងៃទី6ថ្ងៃទៀតបង6ថ្ងៃទៀតសំណប់ចាតោះឥឡូវមើលឈុតធំឈុតធំបង1 2 3ស្រ័យសម្បត្តិគូស៊ី4កំប៉ុង172ដុល្លារអូហូ4កំប៉ុង172ដុល្លារសំណប់ចាស់សំណប់ចាស់ហើយរងហើយរងអត់អត់ចាញ់ទេអត់ចាញ់ទេអឺអត់ចាញ់ទេអត់ខែខាងទីអត់ខាងគេនឹងអត់ខាងគេនឹងអត់ខាងគេនឹងបងៗមានខាងគេដែរចឹងណាអត់ខាងគេនឹងខ្លាំងយើងចុះតម្លៃចុះតម្លៃថែមថែមចុះតម្លៃថែមបដោតទេបងកំណាញ់សារាយសម្បត្តិគូស៊ី4កំប៉ុង172ដុល្លារចា172ដុល្លារចុះ20ដុល្លារជូនចុះ20ដុល្លារជូននៅសល់នៅសល់នៅសល់ម៉ែនបាទ152ដុល្លារអេ
ជាតិសម្បត្តិធម្មជាតិគិតគូពីអតីតជនណាស្រុកមិនតចាចាំតិចមកឃ្លាមួយលីណាជេឡាខ្ញុំចង់ប្រាប់ថាខ្ញុំមានគិះនៅលើទ្រូងឥឡូវគិះខ្ញុំរលីអស់ហើយតូចតូចហើយចាចាសប្បាយចិត្តខ្លាំងណាស់ចាចាតែដៃឲ្យអេជេឡាមកខាងបែកមួយអេបែកតោះបែកតោះបែកណាក្រុមហ៊ុនសម្បត្តិធម្មជាតិសម្បត្តិធម្មជាតិគិតគូពីអតីតជនណាគិតគូពីអតីតជនណាស្រុកឯអតីតជនណាណាអាលេនអាលេនចិត្តលាក់លេខម្ដងទៀតខ្មុំចាម្ដងទៀតរតនាកូនម៉ាក់ក្រុមមនរធម្មជាតិសម្រាប់ធម្មជាតិគិតគូពីអតីតជនណាពីអតីតជនណាស្រឡាញ់អតីតជនណាអតីតជនណាឥឡូវចាំស្រីតាមណាចាស្រីតាខ្ញុំណាចាក្រុមមនសម្រាប់ធម្មជាតិស្រឡាញ់អតីតជនណាក្រុមមនសម្រាប់ធម្មជាតិស្រឡាញ់អតីតជនណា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 ស្រឡាញ់អតីតជនខ្លាំងណាស់មកដល់ពាក្យតាក្រុមហ៊ុនសម្រាប់ធម្មជាតិស្រឡាញ់អតីតជនណាក្រុមហ៊ុនសម្រាប់ធម្មជាតិស្រឡាញ់អតីតជនណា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 មកដល់ទៀតអស់ស្រុកគ្នាសោះមកដល់ទៀតអស់មួយដល់ពាក្យផលរបស់ផលនៅបងឯងឈប់ខាងនេះណានិយាយមកខាងម្ដងទៀតណាស្រឡាញ់គូទីល្អប្រាណាខ្ញុំបាត់ស្អុយច្រមុះហើយកាពះពវៀងខ្ញុំជាច្រើនហើយឥឡូវទិញអបុលកំប៉ុងថែមទៀតហើយអរគុណបងគីមីជាមួយហេតាតាតាមកដល់ទៀតណាចាំស្រ័យឲ្យព្រមគ្នាមកទៀនចុះក្រោមតិចមកបងឯងខកខាងនេះចុះបាំងតិចអត់ណូទៀននេះនេះ feedback ឯងមិនថត feedback ផងនោះមិញទៀតផងទៀតតាឈរផងថតឲ្យចាំនេះថតទៅថតទៅថត feedback ទៅគេមកយកបងឲ្យបងចាំថ្ងៃអូខេតាផងនៅថតហើយហើយតាហើយតាចាំញ៉ៃណាតាអត់ទេគាត់មិនមិនថតពីលើគូពេកយើងត្រូវថតធម្មតាមិនស្រួលមើលមកដល់ទីណាអតីតជនអតីតជនអញ្ញាតអត់ទេថតចក្រងបន្តិចមិនថតអានោះវាខ្ពស់ពេកថតទេថតតាមកដល់ទីណាក្រុមហ៊ុនរបស់ធម្មជាតិគឺស្រឡាញ់អតីតជនខ្លាំងណាស់ណាអញ្ចឹងគឺសូមស្រែកឲ្យឮឮជូនអតីតជនជាទីស្រឡាញ់ចាក្រុមហ៊ុនសម្រាប់ធម្មជាតិស្រឡាញ់អតីតជនណាក្រុមហ៊ុនសម្រាប់ធម្មជាតិស្រឡាញ់អតីតជនណាមកដល់ទីក្រុមហ៊ុនសម្រាប់ធម្មជាតិស្រឡាញ់អតីតជនណាមកដល់ទៀតក្រុមហ៊ុនសម្រាប់ធម្មជាតិស្រឡាញ់អតីតជនណាអរគុណចាខ្ញុំស្រឡាញ់អតីតជនអញ្ចឹងស្រ័យសម្បត្តិគូស៊ីត្រូវតែមានអ្វីពិសេសជូនអតីតជនណាបើក្រន់តានិយាយថាស្រឡាញ់តែមិនអត់នេះទេតើតែមានអ្វីអាប់ដេតថ្មីអញ្ចឹងស្រ័យគូស៊ីដូរកំប៉ុងថ្មីគឺដាក់កំប៉ុងធំខ្ញុំចាទៅតឹងធំជាងមុនធំជាងមុនកំប៉ុងធំជាងមុនដំឡើងគ្រាប់ច្រើនជាងមុនមកកំប៉ុងឡើង30គ្រាប់ណាបងណាចាអញ្ចឹងបងទិញឈុត76បងចំណេញបានដល់តែ60គ្រាប់ចាណាបើបងទិញឈុត4កំប៉ុងបងចំណេញដល់120គ្រាប់ចំណេញមកកំប៉ុងចាមកកំប៉ុងនេះអូហូរត់ដល់បងទិញ4កំប៉ុងណាចាឥឡូវនេះពេលនេះបងនេះណាការថែមគឺនៅតែមានចាពិសេសគឺបងទិញមួយកំប៉ុងចំណេញគ្រាប់បានមុខ120គ្រាប់ចាស្មើនេះមួយកំប៉ុងណងហើយអត់ស្មើការហ៊ុនមួយកំប៉ុងអញ្ចឹងវាស្មើតែបងប្អូនទិញមួយកំប៉ុងនេះថែមកំប៉ុងចាហើយថែមអូលីវ2ដុំ2ដុំព្រីជនីស្វាយសមួយមួយអូលីវ1ដុំអូលីវ1ដុំភេបល័យហ្នឹងអត់ភេបល័យភេបល័យ1ដុំហ្នឹងអត់ឆ្នៃណានេះ100អានេះ120ណាចាអានេះ150នេះ150អញ្ចឹងបួរកំប៉ុងបងចំណេញបានដល់120គ្រាប់ចំណេញណាបងស្រឡាញ់អត់
ស្លាញ់អត់អតីតជឿស្លាញ់ខ្ញុំវិញអត់ស្លាញ់ខ្ញុំវិញអត់អត់តែលេខតែលេខភ័យនេះឥឡូវអតីតជឿស្លាញ់ខ្ញុំវិញអត់ស្លាញ់សុខសម្រាប់នោះបងសុខនីសាក្រុមហ៊ុនបរធម្មជាស្រឡាញ់និងគាំពៀសុខភាពប្រជាពលរដ្ឋទូទាំងប្រទេសប្រជាជនទូទាំងប្រទេសអរគុណស្នាចាអូអាមីស៊ីងហ្គលឃើញអត់អរគុណសុខនីសាឃើញអត់ណាងាយណាបងថាខ្ញុំជួយគ្នាចាពួនកំប៉ុង172ដុល្លារមកណាពួនកំប៉ុង172ដុល្លារចំណោះច្រើនជាងមុនចាបញ្ចុះតម្លៃ20ឡាជួយបងប្អូននៅសល់152ថែមថែមអូលីពីដុំពីដុំភីបល័យម្ដងដងរីជនីស្បែកសល់មួយមួយពិសេសណាបងពិសេសណាបងប្រម៉ូសិនចាប់ថ្ងៃ12ដល់ចុងមក2ណាអត់ធំប្រម៉ូសិនចាប់ថ្ងៃ12សំណាក់ចិត្តធំបិនអូនញ៉ាំសារាយនឹងបាត់ជាប់ដែរទេអូនមានអ្នកបាត់តបងអូចូលជិះមកតបងបានច្រើនណាស់មកសំឡាញ់អានឹងដកចូលដកឡើងមកណាមានអ្នកបាត់តបងសំឡាញ់មានអ្នកបាត់បងណាចាអូឡាមីកាអូមានអ្នកញ៉ាំស្រ័យគូស៊ីបាក់មុនអត់មកហើយនឹងជួមឈាមណាអញ្ចឹងបងប្អូនប្រាប់បងប្អូនតាមនឹងបងប្អូនដឹងប៉ុណ្ណាគឺបងប្អូនប្រាប់បងប្អូនតាមនឹងអញ្ចឹងណាសំណប់ចិត្តចាសំណប់ចិត្តតោះអានខមមិនបងប្អូនអស់ទេសំទោសណាសំណប់ចិត្តចាណាអូការរដងបាក់អូរដងបាក់ប្រកាយណាធ្វើស៊ីផុយបងណែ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 បងមកថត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 ហានីកូលីថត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 បងជើងម៉ាក់ខ្ញុំស្ពឹកឡើងបងជើងម៉ាក់អឺបងម៉ាក់ខ្ញុំស្ពឹកភ្នែកឡើងបាយឥឡូវគាត់បាត់ស្ពឹកហើយភ្នែកគាត់បាត់រោលបាត់រៀល 70% ហើយឥឡូវជីអស់ហើយអស់អឺជីវអស់4កំប៉ុងទៀត Honey Holy ទៀតដៃមួយអូហូសំណាប់ចាស់ស្រឡាញ់តែអូនអត់ចោះស្រឡាញ់ហឺត្រូវតែស្រឡាញ់ណាក្រុមហ៊ុនសម្រាប់ធម្មជាតិរិះរោអ្វីដែលល្អៗជូនបងប្អូនចាសរាយសៀសុកសុកតឡើងគ្រោះអឺសុកសុកឡើងគ្រោះឲ្យចុះតម្លៃអឺរឿងអីមិនស្រឡាញ់អតីតជនថាអីខ្ញុំស្រឡាញ់អតីតជនខ្ញុំណាស់ណាស់ណាស់ខ្ញុំស្រឡាញ់អតីតជនខ្ញុំណាស់ចាប្រសិនបើអតីតជនមិនពេញចិត្តសេវាសំណធម្មជាតិត្រង់ណាចាមិនពេញចិត្តសេវារបស់ក្រុមហ៊ុនសំណធម្មជាតិត្រង់ណាណាមិនពេញចិត្តអ្នកដឹកมันពេញចិត្តអ្នកលើទូរស័ព្ទมันពេញចិត្តអ្នកឆាយភ័យសូមខមមិនប្រាប់ស្រីអូនតែមកណា Amazing girl ប្រាប់ស្រីអូនប្រាប់ខ្ញុំបានថាអ្នកអូនណាអ្នកដឹកនេះសំដីអាក្រក់អញ្ចេះណាអ្នកអូនណាអ្នកឆ្លើយភ័យឆ្លើយប្រុសទេណាអូនណាអ្នកលើទូរស័ព្ទយ៉ាប្រុសទេប្រាប់ខ្ញុំបងมันពេញចិត្តថងណាប្រាប់ខ្ញុំណាខ្ញុំថែទាំអតីតជនខ្ញុំខ្ញុំស្រឡាញ់អតីតជនខ្ញុំខ្ញុំថ្នមចិត្តអតីតជនខ្ញុំណាអតីតជនខ្ញុំគឺជាស្ដេចណាមេត្រាទី1ប្រចាំក្រុមហ៊ុនរដ្ឋធម្មជាតិអតីតជនជាស្ដេចមេត្រាទី2បាទអតីតជនខុសសូមគេទៅមើលមេត្រាទី1វិញអតីតជនមិនចេះខុសហីអញ្ចឹងនឹងខ្ញុំបញ្ជាក់ជូនហើយបញ្ជាក់ជូនបងប្អូនបញ្ជាក់ហើយបញ្ជាក់ទៀតបញ្ជាក់ហើយបញ្ជាក់ទៀតបើបងប្អូនអតីតជនមិនពេញចិត្តសម្រាប់ធម្មជាតិថងណាសូមប្រាប់នៅមកណាមិនពេញចិត្តស្រីអងថងណាសូមប្រាប់ចាមិនពេញចិត្តសេវាក្រុមហ៊ុនរដ្ឋធម្មជាតិថងណាសូមប្រាប់កុំលាក់ទុកចាខ្ញុំសូមអភ័យទៅបងប្អូនណាបើសិនជាបងប្អូនមិនពេញចិត្តផងណាមួយឧស្សាហ៍ទៅឧស្សាហ៍ណាបងណាចាតែឥឡូវពេលនេះមកនេះគឺខ្ញុំបញ្ចុះតម្លៃសារាយសម្បត្តិគូស៊ីជូនបងប្អូនចាបញ្ចុះតម្លៃសារាយសម្បត្តិគូស៊ីជូនបងប្អូនជាទីស្រឡាញ់ណាកាដូឆ្នាំ2020ប្រូម៉ូសិនចាប់ថ្ងៃទី12ចាតោះប្រូម៉ូសិនចាប់ថ្ងៃទី12ដាក់ទឹកឲ្យចាស់ទឹកបោះចាស់មិនណាមកតោះបងប្អូនមើលប្រូម៉ូសិនមកណាពេលថ្ងៃទី12ចាប់ប្រូម៉ូសិននេះសម្រាប់ចិត្តណាបងណារួមទាំងអស់គ្នាលោករងទាំងអស់គ្នាសំណាក់ចាស់បងមើលប្រម៉ូសិនបងតោះមកចាយអត់ណាចាយតោះបងណាប្រម៉ូសិន
ស្នាយសមត់គូស៊ី2កំប៉ុងតម្លៃ86ឡាចាចំណុះច្រើនជាងមុនច្រើនជាងមុនណាបងណាចំណុះច្រើនជាងមុន2កំប៉ុង86ចុះ10ដុល្លារជូនចាចុះ10ដុល្លារជូនចុះខ្ញុំអមៃជឿជាក់ថាស្រ័យគូស៊ីល្អលេខ1បានប្រើបណ្ដឹងអរគុណអមៃអរគុណអមៃណាស្រ័យសមគូស៊ី2កំប៉ុង86ចុះ10ដុល្លារជូននៅសល់76ចា2កំប៉ុង76ឡាថែមថែមម៉ាសរ៉ាជាបាជ្រួញជូន1 1ម៉ាសរ៉ាជាបាជ្រួញជូន1ប្រអប់បងសំឡាញ់ណានេះម៉ាសរ៉ាជាបាជ្រួញជូន1ប្រអប់បងសំឡាញ់ចិត្តអូនអូហូយពិសេសណាបងខ្ញុំមកលះស៊ីស្បាយជា 100% ហើយខ្ញុំប្រាអស់បែកំប៉ុងជាដាច់ផ្ទះដៃមួយមកបងសុភីអាងអូហូខ្ញុំស្ដាប់ចាស់បងចុះចុះបងសុភីអាងគាត់ញ៉ាំគូស៊ីអស់បែកំប៉ុងណាជាបញ្ហាសើស្បែក 100% បកាយអត់បកាយសេចសុខគ្នាណាបកាយអត់បកាយបកាយមែនអត់មែនទៀតឲ្យមួយហេហេបង feedback ខប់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 សេរី feedback ខប់ខប់បកាយម្លេះបកាយម្លេះខំឡាយទៅគ្មានសុខទេអូយបងបងណៃបច្ចាក់មកណាបើសិនជាអត់ស្ទុកសុំកក់ចាជួនណានិយាយគ្នាហើយកុំខឹងអូនណាមែននិយាយគ្នាហើយហាមខឹងអូនណាអូនអត់ដឹងអីទេអូនសុំទោសបងណាបើអត់ស្ទុកសុំកក់អញ្ចឹងសូមបងប្អូនរួមរាន់តិញណាបើអត់ស្ទុកសុំកក់សំណប់ទៀតតាមមើលមកសិនតាសរាយសំណគូស៊ី2កំប៉ុងតម្លៃ86ឡាចាបាញ់ចោលតម្លៃនៅសល់តែ76ដុល្លារតែស្ងាត់ចាថែមថែមម៉ាសរ៉ាជូនមួយប្រអប់ប្រអប់ថែមជូនមួយប្រអប់ទៀតថែមប្រេងថែមបងថែមម៉ែហើយចំណេញទេចំណេញខ្លាំងចំណេញទេចំណេញខ្លាំងចឹងមកបងយកឈុតថងអូឈុតថងខ្លាំងចង់ដាក់ឲ្យបងចង់ដាក់ឲ្យឈុតនេះចំណេញយូរគេបងចាចាចំណេញតែគ្រាប់បើបងទិញឈុតជា6ក្រុមហ៊ុនចំណេញជាចាអើបងប្អូនទិញឈុត4កំប៉ុងគឺបងប្អូនអ្នកចំណេញចាបើបងប្អូនទិញឈុត76ក្រុមហ៊ុនអ្នកចំណេញពួកអីបោះថែមវិញរៀងតិចណាអញ្ចឹងខ្ញុំចង់បងប្អូនទិញឈុត76ច្រើនជាចាតោះតោះបើកាន់ទៅអូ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 តោះដោសាញ់ពងកបកាយណាបងសំឡាញ់ដោសាញ់ចំបកាយឬដោបាបកាយសំណប់ចិត្តរះរដូវម៉ាក់ខ្ញុំញ៉ាំទៅលែងលឺឈាមហើយហើយលែងថប់ដង្ហើមក៏ផ្ទះពវៀនក៏ជាទៀតដែរខ្ញុំមានកូនមួយខួបញ៉ាំទៅក៏លែងទល់លិមួដែរតែដៃមកណាជុំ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 ម្ដាយក្មេងខ្ញុំមានគ្រោះនឹងប្រមាថពេលគាត់លេបថ្នាំពេទ្យអត់ធូរទេតែពេលគាត់លេបសរាយគូស៊ីបានមួយកប៉ុលឥឡូវគាត់លែងសាច់លឿងហើយគាត់លែងញ័រដៃហើយសក់គាត់ជួអស់ឥឡូវក៏ដោះវិញក្រាស់ឡើងវិញហូបបានសម្រាប់បានចំណាយភ្នែកគាត់លែងសវាងហើយអរគុណបងគ្រូសាខ្ញុំញ៉ាំ3ឆ្នាំហើយអេអេអូអត់ចាំទេអត់ចាំម្លេះអត់ចាំម្លេះអត់ចាំម្លេះមកវិញឯងអូយវិញបែរអត់ចាំម្លេះបងបងខាត់ថងអត់ថាបងវិញណាវិញណាមកមកយើងខលវិញកាន់កាន់មកកាន់បងបងមើលពីបែនអស់ចាពីបែប្រចាំឆ្នាំអូអស់ចាម្លេះអស់ចាម្លេះគូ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 ក្នុងប្រមាថគូក្នុងប្រមាថបងក្នុងប្រមាថហ្វីតបែអស់ចាបងហ្វីតបែអស់ចាបងសុំទោសបងប្អូនអានហ្វីតបែបងប្អូនអស់សោះ
គីបកាយបងណា feedback អស់ចាបងអូយសុំអា feedback ក៏ម្ដងទៀត feedback ចាម្លេះស្នាប់ទៀតបងសុធីម្ដាយពួកម៉ាក់ខ្ញុំគាត់ម្ដាយពួកម៉ាក់ម្ដាយពួកម៉ាក់បងគាត់ធ្លាប់មានគ្រោះនឹងពួកម៉ាក់គាត់លេខឆ្នាំ8ទៅទេដល់ពេលគាត់ហូបសណ្ដែកគូស៊ីអស់មកកំប៉ុងឥឡូវគាត់ស្បែកគាត់លែងនឿងហើយញ័រដៃញ័រជើងជ្រុះសក់ហ្នឹងឥឡូវបាត់ហើយជ្រុះសក់ហ្នឹងដុសក្រាស់ឡើងវិញហើយស្បែកបានសម្រានបានសវាំងគ្នាក៏បាត់ដែរអរគុណសណ្ដែកគូស៊ីគ្រួសារបងវិញញ៉ាំគូស៊ី3ឆ្នាំហើយហេទឹងទឹងដាក់ទឹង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 ដាក់ទឹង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 ដាក់ទឹងទឹងអូកូនកែម្លេះកែម្លេះសុំសុំរសាទៀតអូអរគុណបងសុំសុំសម្ដែងរសាទៀតអរគុណអ្ហាបងទូឆាប់ទូឆាប់ថាបថតបងណាបងញ៉េឈ្មោះញ៉េនេះចាថតវីដេអូនោះញ៉េនេះតើបងអូនកុំទាស់នេះកុំញ៉េតោះខ្ញុំសូមថតអាន feedback អាយ៉ាអាយ៉ា feedback មានច្រើនណាអាយ៉ាមាន feedback តទៀតហើយឈប់ញ៉ាំ feedback សិនជួយទៀះដៃដល់ធ្លាក់ទូរស័ព្ទអីមានចឹងទៀតណែឈប់ឈប់ណែណានេះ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 បងសាសែនបើម៉ាក់ខ្ញុំញ៉ាំទៅលែងលឺឈាមហើយលែងថប់ដង្ហើមហើយក៏ពេះរវាងក៏ជាដែរកូនខ្ញុំមួយខួបញ៉ាំទៅលែងទូលីមួកហើយអូហូអស់ចាំម្លេះតោះសូមឲ្យ feedback តទៀតណា feedback ប្រចាំឆ្នាំតទៀតបងសំណាញ់នេះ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 ម្ដាយពួកម៉ាក់បងក៏ធ្លាប់មានគ្រោះក្នុងប្រមាថគាត់លេខឆ្នាំ8អត់ធូរទេតែលេបស្រ័យគូស៊ីញ៉ាំអស់មួយកំប៉ុងឥឡូវស្បែកគាត់លែងលឿងហើយលែងញ័រដៃញ័រជើងហើយជ្រុះសក់ឥឡូវដុសក្រាស់វិញហើយសម្រានបានទៀតចំណែកបងវិញភ្នែកលែងស្វាងហើយអរគុណអូនច្រើនគ្រូសាស្ត្របងញ៉ាំ3ឆ្នាំហើយអូហូអត់ចាំម្លេះទៀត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 ខ្សែតួខ្សែតួចាខ្សែតួពីរអូហូជួយទៀតដៃដាក់ដៃនេះខ្សែតួបងណាខ្សែតួហ្មងណាសានីអត្បូងខ្មុំសានីត្បូងខ្មុំពួកខ្ញុំញ៉ាំស្រ័យគូសៀមមួយកំប៉ុងកន្លះគាត់បានជាពីបញ្ហារលាកសន្លាក់ឥឡូវគាត់ធ្វើការងារបានធម្មតានិយាយរួមបងប្អូនខ្ញុំញ៉ាំស្រ័យគូសៀមទាំងអស់គ្នាអរគុណសំណាក់ចិត្តអូហូទៀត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 មានទៀតអត់មាន feedback ទៀតអត់អូហូសៅតឡាខ្ញុំដោះសាញ់កំប៉ុងកឥឡូវជា 40% ហើយញ៉ាំបានបងប្អូនសោះទៀតឲ្យមួយមើលអេអូហូអាយ៉ាហាហាលីខូលីអរគុណបងសម្រាប់អសរគូស៊ីដែលធ្វើឲ្យម៉ាក់ខ្ញុំជាពីបញ្ហាស្ពឹកជើងលើកមុនក៏ដើរមិនបានទេឥឡូវគាត់ដើរបានស្រួលណាស់ឥឡូវភ្នែកគាត់ឈប់ស្វាងហើយដោយសារអឺដោយសារតែឡើងបាយភ្នែកឥឡូវជាដាច់ហើយគាត់ញ៉ាំបាន2ឆ្នាំហើយទេដៃមួយអូហូអូហូកែម្លេះអូហូកែម្លេះអូហូអាមៃស៊ីងកខ្ញុំបានធូរបញ្ហាកាពះវៀនហើយមែនតើបងអូនហើយអត់ងួយហើយអរគុណក៏អត់ញាស់ខ្លួនដែរតាមពីញ៉ាំស្រ័យសម្រាប់គូស៊ីមកអូហូទៀតដៃមួយមកអូហូអូហូទៀតអត់មាន feedback ទៀតអត់សំណប់ចិត្តមាន feedback ទៀតអត់អូហូអូខេអូមើលខាងក្រោមនេះវិញមាន feedback អត់អូហូសូមមើលសិនបងប្អូនណាចាផ្សាយតัวតែម្ដងឡាយតัวតែម្ដងមាន feedback គឺអាចបងប្អូនមើលអញ្ចឹងបងប្អូនអាចដឹងហើយថាស្រ័យសម្រាប់គូស៊ីពូកែប៉ុណ្ណាណោះបងអីឆេងខ្ញុំជួយចង្កេះយូរឆ្នាំនេះខ្ញុំជួយចង្កេះយូរឆ្នាំលេខគូស៊ី2សប្តាហ៍ធូរហើយជឿជាក់លើប្រផលបងណាអរគុណបងអីឆេអរគុណបងសំឡាញ់ជាអត់កែកែម្លេះបងស្រីគូស៊ីពិតជាពូកែណាស់ស៊ីដែរអរគុណមួយចាណាស់មួយអូហូយអូហូយមើលសិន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 មាន feedback ទៀតអត់
មានវិតបែកទៀតអត់អូអាយ៉ាអូខេតោះនេះបងប្អូនណានេះសិតតែ feedback ម៉ាក់ខ្ញុំប្រើ2ឆ្នាំអាយ៉ាអូប្រើ12ឆ្នាំម៉ាក់បងប្រើជិត2ឆ្នាំហើយបានធូរច្រើនជាងមុនអូហូបងសំឡាញ់អូហូគ្រប់គ្រង2ឆ្នាំហើយបងសំឡាញ់អឺគាត់តម្លាក់លេខទូរស័ព្ទបាទកតោះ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 អឺគាត់តម្លាក់លេខទូរស័ព្ទទៀតអឺអូខេបងប្អូនណាចាអូនេះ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 អូមែននេះអូខេបងប្អូនណាអាយ៉ាអូមាន feedback ខាងនេះវិញអូ feedback ខាងនេះវិញម៉ាក់បងម៉ាក់ខ្ញុំពកកលេបអស់មួយកំប៉ុងកន្លះឥឡូវបានធូរ 70% ហើយទៀតដៃមួយមកអរគុណបងរស់អរគុណបងរស់អូហូយតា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 នេះចាណារីបើម៉ាក់ខ្ញុំពិសាគូស៊ីក៏ថាស្រួលខ្លួនណាស់អត់ឈឺអត់អត់ឈឺទេអូនដកដង្ហើមស្រួលជាងមុនអរគុណមកសម្ងាត់អស់ពីបែកនៅអូខេអើសវណ្ណដាប៉ាខ្ញុំកាលរដូវបាន10ឆ្នាំជាងហើយលេខសារ៉ាសម្បគូស៊ី8កំប៉ុងបាត់ 80% ផ្ទះដៃមួយអូហូចាអញ្ចឹងបងប្អូនណាបញ្ជាក់បងណាសារ៉ាសម្បគូស៊ីមានការប្រូម៉ូសិនបញ្ចុះតម្លៃបងណាបញ្ជាក់ហើយបញ្ជាក់ទៀតបងប្រូម៉ូសារ៉ាសម្បគូស៊ីមានការប្រូម៉ូសិនបញ្ចុះតម្លៃណាមានតម្លើងគ្រាប់ច្រើនជាងមុនហើយបញ្ចុះតម្លៃទៀតណាបងណាមានការថែមច្រើនទៀតបញ្ជាក់ម្ដងទៀតបងណាសារ៉ាសម្បគូស៊ីចាគឺមានការតម្លើងគ្រាប់ចានជាងមុនបញ្ចុះតម្លៃនិងមានការថែមចានសូមរួមទាំងអស់គ្នាចាអរគុណអូហូអូចាប់ទីកែចាប់ទីកែណាអឺគាត់ឲ្យ feedback មួយទៀតតាខ្ញុំលើកជាងស្រាក់មួយចំហៀងខ្លួនដើរមិនរួចញ៉ាំស្រែកសម្បងគូស៊ីដើររួចហើយអូតាមកអឺតាមលឹងតាមកតើតហ្មងតហ្មងចាខ្ញុំហើមជើងដើរបានទេឥឡូវញ៉ាំគូស៊ី5ថ្ងៃស្រាក់ដូចគេបែអូហូយថាវាអស់ចាអូហូយនេះអូហូយពិសេសបងពិសេសពិសេសខ្លាំងណាស់អឺធីនិតគាត់ខំមិនថាអញ្ចឹងតាខ្ញុំលើឈាមស្លាប់មួយចំហៀងខ្លួនដើរមិនរួចទេឥឡូវញ៉ាំសារ៉ាសម្បត្តិគូស៊ីដើររួចហើយបងអរគុណសារ៉ាសម្បត្តិគូស៊ីខ្លាំងណាស់ទេដៃមួយអូហូយពិសេសម្លេះបងពិសេសម្លេះមួយទៀតមួយទៀតថាវីក៏ថាមានកំពុងចាបងខ្ញុំហើមជើងដើររួចទេញ៉ាំគូស៊ីបាន5ថ្ងៃស្រាក់ដូចគេបេះយ៉ាងអូហូយពិសេសណាស់ពិសេសអត់សំណាប់ចិត្តណាពិសេសខ្លាំងមែនតើស្រ័យសម្បត្តិគូស៊ីពូកែអញ្ចឹងសំណាប់ចិត្តពូកែខ្លាំងមែនតើណានេះស្រ័យសម្បត្តិគូស៊ីណាកំភ្លេចណាមានការតម្លើងគ្រាប់ចានជាងមុនបញ្ចុះតម្លៃនិងមានការថែមច្រើនហេជាប់តកែអូថោហ្វីបេមែនថោហ្វីបេមែនណាថោហ្វីបេមែនអើលោកតាក៏ស្លាប់មួយចំហៀងខ្លួនដាក់រួចទេឥឡូវញ៉ាំគូស៊ីដើរបានវិញហើយអូហូយពិសេសខ្លាំងពិសេសខ្លាំងហើយបាទណាពិសេសខ្លាំងពិសេសខ្លាំងសំណាប់ចិត្តណាពិសេសខ្លាំងមែនតើសម្រាប់សម្បត្តិគូស៊ីបងប្អូនណាចាអូខេបងតាអរគុណចំពោះ feedback តាអរគុណចំពោះ feedback ក៏ផ្ទះពវេរនេះដល់មកបកាយណាសម្រាប់ចិត្តអូអាន feedback បងប្អូនឡើងហត់អូស្រ័យសម្បត្តិគូស៊ីសាហាវជាងបងប្អូនណាត្រូវទេត្រូវទេចៃខ្ញុំមានគ្នា10នាក់ឥឡូវញ៉ាំគូស៊ីទាំងអស់គ្នាអាភិរមលក់កំរាពុកនៅកោះញ៉ែផ្ទះដៃអាភិរមមួយមកអូហូ10នាក់ញ៉ាំគូស៊ីទាំង10នាក់សំណប់ចិត្តណោះស្រ័យអូនល្អណាស់អរគុណបងជីតាហើយមិនល្អទេបងប្អូនណោះ feedback សាហាវកប់កប់អាន feedback អ្នកលក់ចង់ខ្ចល់អានទៅ feedback អ្នកលក់ចង់ខ្ចល់តោះចុះតម្លៃហ្មងថ្ងៃទីក្មូល5
6ថ្ងៃទេបងតាចាំបញ្ជាក់បងណាចាប់ចាប់តារាងថ្ងៃណាថ្ងៃទី12ខែ2ណាបងណាអញ្ចឹងឥឡូវថ្ងៃ6ថ្ងៃ7ហើយក៏ទៅ5ថ្ងៃទេបងប្អូនព្រោះថ្ងៃ7ហើយហ្នឹងតែ5ថ្ងៃទៀតចាហ្នឹងហើយតោះអញ្ចឹងលើបងណាតេងសារ៉ាសើគឺចំណាញ់មែនតើចំណាញ់មិនមានការតម្លើងក្របបងណាមានការតម្លើងក្របបងតេងកាន់តែច្រើនមកចំណាញ់កាន់តែច្រើនណាបងណាបងច្រើនគឺមកចំណាញ់តិចបងតេងច្រើនណាបើបងតេងច្រើនបងចំណាញ់ច្រើនតែការក្រុមមួយគឺចំណាញ់តិចណាបងណាបងហូលីក៏ខំមិនថាម៉ាក់បងប្រាជិត2ឆ្នាំហើយអូនធូរច្រើនជាងមុនណាចេះដៃមួយបងហូលីអូហូប្រា2ឆ្នាំបងហូលីឃើញទេអូនតឡើងគ្រាប់ជូនបងចាកាដូជួយតែយើងជាពិសេសណាចាខ្ញុំកាត់ស្បូនហើយឥឡូវលេបឆ្នាំទៅគាត់អឺចាខ្ញុំគាត់កាត់ស្បូនឥឡូវគាត់លេបឆ្នាំទៅគាត់ធ្នាក់សមិនវិញអូនអូនឯងបានដូចម៉េចអូនគាត់ធ្នាក់សគាត់ទិញគូស៊ីលេបទៅអូនអកតេងគូស៊ីលេបតោសំឡាញ់ណាអ្នកសគេញ៉ាំឈាមមកកណោហ្នឹងបកាយលេខ1ចាបកាយណាតតហើយបងមើលប្រម៉ូសិនមកណាមើលប្រម៉ូសិនពិសេសសម្រាប់ចិត្តប្រម៉ូសិនលោកជួបបងអូនណានៅសល6ថ្ងៃចុះតាណាថ្ងៃទី12ខែ2បិទយើងមើលប្រម៉ូសិនសម្រាប់ចិត្តណាតាម៉ាក់អូនហូបអស់ពីកំប៉ុងបាត់ឈឺជើងហើយសម្រាប់នឹងទំនុកចិត្តតែដៃមួយម៉ែគ្រូសាខ្ញុំញ៉ាំទាំងអស់គ្នាបងអរគុណអរគុណបងម្លាញ់ភីតាខ្ញុំកំចៃជឿក្បាលរណាញ៉ាំមិនតោះអស់មើលកំប៉ុងទេអាការៈបានធូរចាណាអរគុណភីតាអរគុណបងចាច់អាភីខ្ញុំកំប៉ុងហូបហើយប្អូនក៏ហូបគូស៊ីល្អណាស់បងអរគុណអាភីអរគុណចាច់សម្រាប់ចាច់អាជីជីកាដកកាគិះនំដោះលាបស្រ័យគូស៊ីបាក់អត់បងអូពូកែណាចាមួយចិត្តដូចដងបានកែណាស់លៀងនេះឬដងបាក់ដោះសាច់ច្រមុះដុំគីឈឺក្បាលឬដងបាក់ញឹមជីហើយបងជីលៀងតែដៃមកហើយអឺអាភិរមដងគីលេខ1ហើយអរគុណចាចែអូយបាក់គីហើយអរគុណពីដងចាសុខកូនភ្លោះបងអឺប្តីខ្ញុំពូវៀនថោពូវៀនធំក្លិនមាត់ក៏បាត់ដែរពិតជីពូកែមែនអូយដៃមួយចាចាតែគាត់បាត់បញ្ហាពវៀនធំក្លិនមាត់ណាចាប់តែគាត់បានបញ្ហាពវៀនធំក្លិនមាត់មកថក់មួយចាថក់មួយតោះអូខេបងមកសិនតោះហូគឺដៃសុខគាត់ព្រោះតោះស្រ័យសម្បត្តិគុំស៊ីឡើងគ្រាប់ច្រើនជាងមុនណាមានចំណុះគ្រាប់ច្រើនជាងមុនចាហើយក៏មានការបញ្ចុះតម្លៃជូនបងប្អូនហើយក៏មានការថែមជូនបងប្អូនដូចគ្នាចាពិសេសហេពិសេសខ្លាំងពិសេសខ្លាំងណានេះពីកំប៉ុងនេះតម្លៃ86ដុល្លារចុះ10ដុល្លារជូនចុះ10ដុល្លារជូននៅសល់តែ76ដុល្លារមកនៅសល់76ដុល្លារហើយថែមអត់ត្រូវអស់ចិត្តទេថែមទៀតប៉ុន្មានថែមម៉ាសស្រ័យព្យាបាលជ្រួញម៉ាសស្រ័យព្យាបាលជ្រួញពូកែមើលខ្ញុំទនេជូនណាទនេជូនម៉ាសស្រ័យពូកែព្យាបាលជ្រួញណាពូកែខ្លាំងមកសំឡាញ់ពូកែខ្លាំងមែនតើម្ដាយខ្ញុំលើឈាមញ៉ាំគូស៊ីបានជីហើយលេបអស់ពីកំប៉ុងជីហើយតែដៃជូនដល់នេះមួយអរគុណដល់នេះអរគុណដល់នេះលក្ខណៈខ្ញុំដោះសាច់ច្រមុះលេបមិនតាន់អស់មកកំប៉ុងផងបាត់ឈឺច្រមុះហើយបងតែដៃមួយអត់ហ៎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 ហ
ខ្ញុំម៉ែខ្ញុំមានជំងឺដំណាំងនោះបាត់ជើងតូចមិនអស់ក្នុងខ្លួនតែហូបស្រ័យគូស៊ីអស់មួយកំប៉ុងបាត់ជើងតូចស្រួលខ្លួនណាស់ហើយគាត់ឈឺចុកក្នុងឆ្អឹងហ្នឹងគាត់កបាក់ដែរសម្រាមបានហូបគូស៊ីគាត់ថាបាត់ឈឺហើយតែណាមួយណែមកមកថតfeedback មួយថត feedback ដំណាំងនោះបង
ខំពីបែរងលោមួយណាខ្ញុំមិនតតអស់បងទេស្នាយណាក្រោយ100ហាំងកុំអស់ចុះមីម៉ូគេថោគេថោ feedback ទៅណាបាត់ហើយគេថោអានឹងទៅតែ feedback គេបាត់ហើយហើយគេថោនឹងទៅឈប់ឈប់ feedback គេថោទេតោះហើយតោះបងឥឡូវ feedback ប៉ុណ្ណឹងអូត្រង់មួនឡាយប្រពន្ធខ្ញុំកាត់សាច់កំពង់កហើយចាក់ថ្នាំសះច្រើនពេកឡើងដុំសាច់ត្រគាកញ៉ាំគូស៊ីអស់មួយកំប៉ុងធូបាន 40% ហើយអរគុណសារ៉ែមកគូស៊ីណាហេអូយត្រង់មួនឡាយអរគុណបងសំឡាញ់អូហូយអរគុណមកសម្ដែងដែលជឿជាក់សារ៉ៃសម្រាប់គូស៊ីហើយឲ្យ feedback អូរហូតតោះតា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 ឥឡូវបងបងមើលតួនណាឈិតតូចណាឈិតតូចបងមើលតួនណាបងមើលតួនទេខ្ញុំជូនប្រម៉ូសិនបងម្ដងទៀតណាតោះអូខេជូនប្រម៉ូសិនមកម្ដងទៀតណានេះសារ៉ៃសម្រាប់គូស៊ី2កំប៉ុងចំណោះច្រើនជាងមុនអរគុណប្រពៅសារ៉ៃសម្រាប់គូស៊ីកំប៉ុងធំចំណោះច្រើនជាងមុន2កំប៉ុង86ដុល្លារចំបញ្ចុះរំលាយ10ដុល្លារជូនណាបញ្ចុះរំលាយ10ដុល្លារជូនដាក់អីកលមកដាក់អីកលមកនេះនេះដាក់មកអីកលមកនេះនេះខាន់ជុកដៃហើយដាក់កលមកនេះស្រាយស្រាយសម្រាប់គូស៊ីកំប៉ុងធំមកកំប៉ុងធំ86ដុល្លារបងណា86ដុល្លារបញ្ចុះរំលាយ10ដុល្លារជូនបញ្ចុះរំលាយ10ដុល្លារជូននៅសល់តែ76ដុល្លារទេបងនៅសល់តែ76ដុល្លារទេថែមម៉ាក់ខ្ញុំហៅគូស៊ីគាត់ធូរស្រាលជាងណាមីនហៅសំណប់ចិត្តណឹកណាស់ជុបជុបជុបថែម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 ម៉ាក់ស្រ័យថែមជូនមួយប្រអប់មួយប្រអប់ម៉ាក់ស្រ័យថែមជូនបងមួយប្រអប់សំណប់ចិត្តអូនដុំគីឡាយគីម៉ាកំប៉ុងជាដល់ជាអូនដល់លីអូន3កំប៉ុងជា6កំប៉ុងជា2 10កំប៉ុងជាអញ្ចឹងណាអត់ទៀង20កំប៉ុងជាអញ្ចឹងណាកាត់ប្រមាត់ទៅញ៉ាំបានណាជីវ៉ាណានេះយេឈុត86ចន្ទសា76ពកកជួយបានគឺមានប៉ុណ្ណឹងឥឡូវបងមកជួយធំចាបងតែតែតែមកវាយមកឯងវាមនេះវាវាយលក្ខណៈធ្វើអត់ដឹងណាអ៊ីអ៊ីអ៊ីមានមួយនោះអាក្រក់ណាស់ណាតោះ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 ចែសុភាខ្ញុំចង់ធ្វើរណានចែកចាយកែបអូនគ្រូសាខ្ញុំញ៉ាំជាទាំងអស់គ្នាហើយចែសុភាសំណាប់ចិត្តតើតើរណានចែកចាយសំណាប់ចិត្តតោះនេះនេះបងថតលេខចាស់ទៀតមួយនេះតោះនេះបងណាអស់បងឈុត4កំប៉ុងខ្ញុំសូមបញ្ជាក់ជូនបងប្អូនឈុត4កំប៉ុងគឺបងចំណេញខ្លាំងចំណេញម៉េចចំណេញខ្លាំងហ่ะមកកំប៉ុងឡើង30គ្រាប់បងចាមកកំប៉ុងឡើង30គ្រាប់2កំប៉ុង60គ្រាប់ណា4កំប៉ុងបងចំណេញបានដល់120គ្រាប់ណាចាពីមុនទៀតកំប៉ុងនេះបងណាបងណាបួនកំប៉ុងបងចំណេញបានដល់120គ្រាប់បងសំណាញ់ចាខ្ញុំរលាកច្រមុះញ៉ាំអស់ពីឈុតជាហៅគ្រួសារខ្ញុំញ៉ាំទាំងអស់គ្នាអរគុណបងសំណាញ់អរគុណបងរនីណាមីនហូនឹកណាស់អរគុណមីនហូណាបងណាចាជួយថតលេខទូរស័ព្ទមួយគាត់តម្លាក់លេខទូរស័ព្ទតោះអរេតម្លាក់ថ្មីមិនទៀតណាបងណាបងមើលចាំបួនកំប៉ុងរាល់ដងណាបងណាបងអត់សូវចំណេញទេនេះបងចំណេញខ្លាំងបងបងទិញ4កំប៉ុងបងចំណេញបាន120គ្រាប់បច្ចុប្បន្នតម្លៃនៅតម្លៃដដែលហ្នឹងតម្លៃនៅតែដដែលដដែលចំណេញ120គ្រាប់មែនហើយមានការថែមទៀតមានការថែមទៀតចប់ថ្ងៃទី12សំណាក់ចិត្តចាចប់ថ្ងៃទី12សំណាក់ចិត្តបងមិនខាត
ហ្នឹងណាអត់ទេមែនទេលេខគេតម្លាក់ទេច្រៃបងឃើញតែនេះហោះហើយហ្នឹងឯងបានអស់អស់អស់មកអស់អស់វិញអស់អស់វិញហ្នឹងហើយលោកបងវ៉ានីសខ្ញុំញ៉ាំគូស៊ីជាពីបញ្ហាធ្លាក់សមិត្តភក្តិខ្ញុំមានបញ្ហាទីដៃស្បូនណែនាំគាត់ហូបស្រ័យគូស៊ីឥឡូវគាត់ហូបអស់មួយកំប៉ុងគាត់ថាដុំគីស្រក់បាន 50% ហើយទៀតដៃមួយអូហូអត់ចាំលើអត់ចាំលើអត់ចាំលើអូថតរំបានថតអត់ចាំលើថតមួយសិនបងពីបែអស់ចាយបងតតតតអញចាំមើលទៅនេះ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 ណាបងវ៉ានីសំខ្ញុំញ៉ាំគូស៊ីជាពីបញ្ហាធ្លាក់សមិត្តភ័ក្ដិរបស់ខ្ញុំមានជំងឺគីសដៃស្បូខ្ញុំណែនាំគាត់ហូបគូស៊ីដែរឥឡូវគាត់ហូបអស់មួយកំប៉ុងដុំគីសគាត់ស្រក់បានតូចជាងមុន 50% ហើយអូហូពូកែម្លេះម្លេះពូកែម្លេះសំណោះចិត្តណាពូកែណាស់អូហូកែខ្លាំងហ្មងណាតោះឥឡូវបងមើលប្រម៉ូសិនជិះធំហ្មងណានេះស្រ័យជាមួយគូស៊ីបួនកំប៉ុងណានេះ1 2 3 4 4កំប៉ុង172ចា4កំប៉ុង172ដុល្លារបាញ់ចុះជូន20ដុល្លារនៅសល់152នៅសល់152យ៉ាយ៉ាយីងគ្រូសាខ្ញុំទាំងអស់គ្នាកំងរហូតនឹងអរគុណយ៉ាយ៉ាយីងទៀតឲ្យមួយហត់4កំប៉ុង172បងចា172ចុះ20ដុល្លារជូនបងនៅសល់152ថែមមកទៀតថែមរីជនីស្បាយសខាស្បាយសជូន1ថែសប៊ូអូលីវជូន2ដុំ2ដុំតែនតែនតែនអេប្រេងបន្លៃរំលីខ្លាញ់ក្បាលពោះថែមជូន1អូហូពិសេសជាងគេហ្នឹងណាពិសេសមែនពិសេសខ្លាំងណាអត់អត់បានទេសម្បកខ្លាញ់ក្បាលពោះបង្កាយណាបងបំបត្តិសម្បាជាបាសម្បាបង្កាយណាបងប្រេងបន្លៃរំលីខ្លាញ់ក្បាលពោះហ្នឹងអូលាបទៅសាច់ចាំស្អាតណាស់ថែមជូនបងមួយទៀតញ៉ាំគូទីញ៉ាំគូស៊ីទៅសាច់ស្អាតហើយរដូវបាត់ជាទៀតខ្ញុំឆ្លាញ់គូស៊ីណាស់ស្រីអូនកូនម៉ែទៅដៃមួយបងនីខ្ញុំទៅទិញពីជូនថាអរគុណបងសំឡាញ់ឃើញទេកែណាគូស៊ីគេបកកែណាបងលោកផងសាររត់ដល់100ដុល្លារណាមានច្បាប់ពីក្រសួងសុខាភិបាលបងមែនហូមទៅបងកាន់តែញ៉ាំសាច់កាស្អាតខ្មែរជាងវិញបងជួយថតមួយបងបងយ៉ាយ៉ាក៏តម្លែកបងបងកុំតម្លែកលេខបងណាចោលតេតងទៅបងណាបាទឈុំនេះចាំមើលណាបងណាចាភាបងអូយសរាយគូស៊ីល្អហើយបងណាបងណាមិនចោលតម្លៃឲ្យខែច្រើនឲ្យខែក្របឲ្យទៀតកំប៉ុងធំជាងមុនទៀតកាន់បងកាន់ទៅលំពេញបឹកហ្មងណាអូកាន់ទៅពេញដៃហ្មងណាវាកំប៉ុងធំមកបងខ្ញុំមានគីសនៅសដន2ឆ្នាំហើយទំហំប៉ុនចង្អល់ដៃញ៉ាំគូស៊ី2កំប៉ុងស្រាប់បាន 50% ហើយឥឡូវណែនាំគេហូបដែរហើយឲ្យគេទិញដូចជាដូចខ្ញុំទៅដៃមួយមកអូថតមួយបងថតមួយថតមួយស្រីអូនកូនម៉ែនៅស្គៀមហាទៅណាបាត់ហើយនេះថតបងថតអត់ខ្ញុំថតកុំអានោះបាយពីមួយសុំថតវីដេអូមួយសម្រាប់គេអូនបងបរិយកំប៉ុងធំខ្ញុំមានគីទឹកនៅនឹងសដាន2ឆ្នាំហើយទំហំប៉ុនចង្អល់ដៃហូបគូស៊ីអស់ពីកំប៉ុងស្រក់បាន 50% ហើយឥឡូវណែនាំឲ្យគេទិញហូបដូចខ្ញុំដែរអរគុណបងបរិយកំប៉ុងធំមកគាត់មកសម្លាញ់អរគុណសម្រាប់គេមកមើល feedback នេះវិញបងសួនផងអរគុណបងសម្លាញ់អូហូខ្វះជាស្គាល់ប្រកែណាសេអូនកូនមកក៏ថាញ៉ាំគូស៊ីទៅសាច់ស្អាតណាស់ហើយរឺដងបាក៏ជាដែរខ្ញុំឆ្លាញ់គូស៊ី
បងរនីទៅទិញ200ទេចាអូយ feedback ច្រើនណាស់អូសម្រាប់ប៉ុណ្ណឹងបានទេអរគុណសំណប់ចាស់ចាអរគុណសំណប់ចាស់ខ្ញុំប្រាប់ពីជាខាងណាអរគុណអ្នកស្មីសូនីកាចាឃើញបងប្អូន feedback ច្រើនខប់ខប់ហ្មងចាអូតែស្បូនបកាយណាសំណប់ចាស់ហើយអីត្រាក់ស្បូនស្បូនស្បូនលួនស្បូនលួនស្បូនធ្លាក់អាស្បូនជាស្បូនលួនញ៉ាំម៉េចអាស្បូនស្រស់ហ៎ណាស្បូនស្រស់អូស្បូនស្រស់ស្បូនលួនបកាយណាសំណប់ចាស់ហើយធ្លាក់សបកាយណាបងចាតើបងតើលើបងណាមានប្រម៉ូសិនផ្សេងបងប្អូនលក់ជួលមកបងប្អូនណាអូយវិញវិញរាជនីក៏មកតន់ចូលសុកទេសំណប់ចាស់អូននាងឃូស៊ីថ្មី150គ្រាប់ទៅឃូស៊ីថ្មី150គ្រាប់ច្រើនជាងមុនសំណប់ចាស់ឃូស៊ីថ្មី150គ្រាប់បងជួយតម្លែលេខគាត់តម្លែលេខមួយទៀតបងហើយជួយជួយអរគុណតូនឃូស៊ីថ្មីកំប៉ុងធំ150គ្រាប់បងអូហើយឡើងគ្រាប់ជូនបងប្អូនឲ្យចូលតម្លែទៀតទៅបងបងសូលីហ៎បងសូលីហ៎បងណាចាទៅបងប្អូនយកជូនចូលប្លុកសឡុងជួបអ្ហ៎ឬថាចូលនៅសឡុងឯឈប់លឹកទៅបងអត់ទៅអើជួយដល់ទីហៅយើអនេះអាបងប្អូនមានប្រតិការចម្លាច់បូមមានប្រតិការមកណាគឺថាក្មួយធ្លាក់ចូលសឡុងតែចូលប្រឡងសឡុងចាអញ្ចឹងមកណាប្រម៉ូសិនចាប់ថ្ងៃណាប្រម៉ូសិនចាប់ថ្ងៃទី12ខែ2អញ្ចឹងនៅសល់6ថ្ងៃទៀតទេសម្រាប់ចិត្តណារួមមកណារួមរវាន់ឯឡូវនេះគ្រូស៊ីមានប្រម៉ូសិនតម្លើងក្របហើយថែមច្រើនច្រើនគាត់ថាព្រេងសង្វាល្អណាស់សម្រាប់ចាត់ព្រេងសង្វាល្អណាស់អត់ទេអត់ជ្រួយអត់ feedback តិចអូនអត់ច្រើនជាងនំអូនឯងត្រូវនិយាយថាអញ្ចេះព្រេងបល័យល្អណាស់អូគាត់ថាព្រេងសង្វាល្អណាស់អីល្អណាស់សំណប់ចិត្តនេះព្រេងបល័យល្អណាស់បងមែនហើយអូហើយព្រេងបល័យល្អលេខ1បងពិតមែនហើយណាបងបងមានសង្វាមានអីណាបងនេះនេះបងនេះគាត់ថាព្រេងសង្វាល្អណាស់អូព្រេងហ្នឹងសង្វាបកាលេខ1បញ្ចុះខ្លាញ់ក្បាលពោះសម្រាប់ខ្លាញ់ក្បាលពោះកម្ចាត់បញ្ហាសង្វាកុំខ្ចីការពារសង្វាជួយឲ្យសាច់ស្អាតសាច់ចាំភ្នែកជីវៈងាយចាស់ព្រេងបល័យពូកាយលេខ1សម្រាប់ចិត្តណាចាព្រេងបល័យពូកាយលេខ1បងរឹតមួយថ្ងៃ2ដងសម្រាប់ចិត្តណារឹតមួយថ្ងៃ2ដងសម្រាប់ចិត្តរឹតមួយថ្ងៃ2ដងម្ដង20នាទីម្ដង20នាទីណាមួយខែណាស្រក់បានម្លេះ2លេខ3លេខ4លេខបងណាក្បាលពោះដល់ស្រក់ហ្មងណារឹតមួយថ្ងៃ2ដងចាពេលព្រឹករត់ហើយរត់ហ្គេមពេលព្រឹករត់ហើយរត់ហ្គេមពេលយប់រត់ហើយគេងចុះណាបងណាចាហើយបងចង់អស់ស្បាយបងចូលស្ទីមយកអីអូល្អណាស់បងខ្ញុំទានាជូនថាពេលបល័យបងរត់ហើយគឺសាច់បងចាំមកងាយចាស់ហើយខ្ញុំទានាជូនណាបើសង្វាក់សង្វាក់ក្បាលពោះឬក៏សម្រាប់ខ្លាញ់ក្បាលពោះពូកាលេខ1ព្រៃបល័យពូកាលេខ1សម្រាប់ចិត្តណាជីម៉ងអានពីបែកទេសម្រាប់ចិត្តហើយខ្ញុំមានអារម្មណ៍ថាស្បែកខ្ញុំសជាងមុនព្រោះក៏ពេលរមៀនខ្ញុំឈឺ10ឆ្នាំហើយឥឡូវជាសជា 50% ហើយហើយឡាគីឡូជាងមុនតិចតែដៃជួយបរិយមួយណាបរិយគាត់ញ៉ាំសារាយគូស៊ីគាត់មានអារម្មណ៍ថាស្បែកគាត់សជាងមុនណាមានបងប្អូនច្រើនគាត់ញ៉ាំគូស៊ីហើយស្បែកសបងណាមានបងប្អូនច្រើនញ៉ាំគូស៊ីស្បែកសសម្រាប់ចិត្តណាញ៉ាំគូស៊ីហើយស្បែកសសម្រាប់ចិត្តណាល្អណាស់សម្រាប់ចិត្តនេះនេះបុរីគាត់ថាខ្ញុំមានអារម្មណ៍ថាស្បែកខ្ញុំសជាងមុនកាពះវិញខ្ញុំឈឺ10ឆ្នាំហើយឥឡូវជាបាន 50% ហើយឡើងគីឡូជាងមុនទៀតណាឃូស៊ីមានអ្នកញ៉ាំទៅស្បែកសច្រើនណាស់បងណាស្បែកស្អាតស្បែកសាច់ចាំងវិញជាងវិញងាយចាស់គឺសុខកាយមែនទេឃូស៊ីជំនួយសុខភាពជំនួយសម្រាប់សម្រាប់ចិត្តណា
ថតហើយបងថតហើយចាអញ្ចឹងបងឥឡូវនេះសូមឲ្យសិមូប្រាប់បងបងប្អូនម្ដងទៀតណាថាសារាយសមុទ្រប្រេងកលែងខ្ញុំរត់ឡើងរៀអេហីអីរកខាគាត់រត់ប្រេងកលែងរៀមិនបាច់ញ៉ាំចាំសមុទ្រទេហីទៅជិះបាត់ទេសំណាក់ទៀតតាបងឯងបងមិនមានដុយដុយហូបវៃណៃមានឯងយកមកហើយចាយកមកអូខេតិចតាបងមិនសឹងញ៉ាំស្រ័យសិនឥឡូវញ៉ាំស្រ័យហូបបងមើលណាអត់គេដល់អូនតោះមីខ្មោស្រ័យមកយើងឯងមីអត់នេះចាប៉ា6គ្រាប់ហាអើវិញមកគ្រាប់ឯងលឿនអូយមកគ្រាប់វិញ6មិនបាន2គ្រាប់អូយកាត់ទៀតហើយអើមកគ្រាប់ទៀតមកអូយ4ហ្នឹង